បាទ អូកណៃកាន់ធំណាស់បាទអញ្ចឹងមិនវាយគេសន្លប់ម្ដងណាបាទសន្លប់នេះអត់មានប៉ូលីសទៅធ្វើកសលវិច័យថាអេមិនវាយគេសន្លប់ទេប្រើពើហិង្សាទេសន្លប់លើសង្វៀនទេ មានពួត បាទនិយាយលេងទេបងប្អូន ត្រៀម បាទ ត្រៀមត្រៀមប្រុងប្រៀបប្រកួតគូពិសេសទី1ទឹកទី1 បាទ យ៉ាងណាក៏សូមជម្រាបដល់ទូរទស្សនិកជនទូទាំងប្រទេសឲ្យបានជ្រាបផងដែរថានេះមិនមែនជាការជួញដូរលើកម្លាំងកុមារទេ បាទ ណា បាទ គ្រាន់តែជាការបើកឱកាសផ្ដល់ឱកាសឲ្យកុមារកម្ពុជាតបស្នងគេមរតកគុណខ្មែរមរតកជាតិរបស់យើង បាទ ដើម្បីឲ្យពួកគេមានបទពិសោធន៍គ្រប់គ្រាន់និងសមត្ថភាពភាពក្លាហានទៅថ្ងៃអនាគតនៅពេលដែលកម្ពុជាក្លាយជាម្ចាស់ផ្ទះរៀបចំការប្រកួតបដាល់គុណខ្មែរមិនថាព្រឹត្តិការណ៍ SEA Games ក្តី បាទអូយឌឺតបែបណាបង្គោលក្រហម អមល្អល្អល្អ បញ្ញាបាទបាទចេញមកគេបញ្ចេញលើ អត់លេងសើចទេច្រឡំវាយឲ្យយំទេហៅម៉ែមកជួយទឹកភ្នែកឲ្យអឺ ទី តសា មួយ ណា បាទបញ្ញាបង្គោលគេកូនសិស្សរបស់លោកអេបថងបាទអេលិច អេលិច អេលិចបាទ កូនសិស្សអេបថងអាចជាកូនអេបថងមកមើលទៅ បាទកូនបាទជាកូនពៅហ្នឹងបាទ សឹកមើលសួរថាហ្នឹងកូនហ៎ បាទឆ្វេងស្នាមរបស់អេលិចអូយបញ្ញា បាគោក្រហមនេះគេគេហៅថាវេជ្ជករនៃការវាយរបស់គេដៃឆ្វេង បាទ បាទគេប្រើកម្លាំងឆ្វេងរបស់គេនឹងមិនធម្មតាទេ បាទ បាទជើងរបស់អេលិកបាទបញ្ញាធាក់ជើងស្ដាំធាក់ឆ្វេងហ៎វាយអញ្ចឹងមកដួលគូប្រកួតស្លាប់ណា បាទអីអូយ អូយដួលអកគូដែរអូអាឯងតែមនុស្សទី2ហើយក្នុងចំណោមដែលខ្ញុំវាយស្លាប់លើមុន ទីគេឌឺយ៉ាង ចូល នេះ មកចូលមកអេវបថងខ្លាំងក៏ប៉ុន្តែឯងមិនខ្លាំងអេវបថងទេគេចង់ប្រាប់តែអញ្ចឹងណាបាទអេវបថងគ្រូរបស់ឲ្យយំហ៎យំអើយំហ៎កុំយំមួយវាយបានដល់ក្មួយក្មួយបាទប៉ុន្តែអ្វីដែលសំខាន់គេហៅថាវេជ្ជករក្បាច់នៃការប្រកួតរបស់គេត្រូវខ្នាតត្រឹមត្រូវមែនទេ បាទ បាទមិនចេះវាយក្បាច់ដលងមូលទេណាបាទ ចាប់ទឹកទី1 ចាប់ទឹកទី1ទី2កូនបង្កើតរបស់អេពូថងគេខ្សឹបមកវិញថាប៉ាប៉ាខ្ញុំអេពូថង បាទ បាទម៉ែខ្ញុំឈ្មោះសម៉ាលី ម៉ាលី ជាអញ្ញាកដាលហើយជាអ្នកឲ្យបន្ទុកទៀត បាទ បាទបងស្រីខ្ញុំជួយជាអ្នកបដាល់បាទខ្ញុំមិនមែនជាអ្នកបដាល់ទេវាខុសក្បួនហើយ បាទ ពូខ្ញុំអ្នកបដាល់ពូខ្ញុំអ្នកបដាល់ បាទ បាទបដាល់មកពូជហើយជីដូនជីតាខ្ញុំអ្នកបដាល់ឈាមជ័រអ្នកបដាល់ដូចជាខ្ញុំមិនអាចធ្វើបលិចរាចរណ៍បានទេតែទៅធ្វើអ្នកបដាល់បានហើយមិនចឹងហ៎អូយ៉ាយ៉ាអាយ៉ា ឌឺកប ក្រ ណា ហមបាទបកគោក្រហមគេធ្វើអើ បញ្ញាបាទ ដួលមកជើងដួលមកជើងដួលមកក្រហមវាល្អមែនទេណោះបាទជាមួយកូនសើរបស់លោកគ្រូថៃអ៊ូមនឹងមកយល់ទេ បាទអូដល់ អើលោកគ្រូថៃអ៊ូកំពុងមើលហើយមិនមិនអាទិត្យក្រោយពូគោកដាក់បង្គោលក្រហមទៅបងទៅនេះបង្គោលក្រហមវុទ្ធាបញ្ញា បាទ បង្គោលខៀវគេថាអូតែផ្លូវចូលវិញហើយធាក់មកជើងអូយបាទទៅបានអើទៅគឺក្បាលបានទៀតបាទប្រយ័ត្នប្រយែងមកក្មួយចេះបិទផងអើចលោអើចលោអូយបាទនេះចលោមែនមែនណា គោក្រហមបទពិសោធន៍3អឺទាត់ឆ្វេងដល់ឆ្វេងមកឡាអញ្ញាកដាជួយគាត់សិនបាទធាក់ទៅជើងដាច់ណាទៀតបង្គោលខៀវបាទក្រហមដើរចូលបាទគេផ្លប់ដួលគូប្រកួតស្លាប់ម្ដងណាក្រហម បាទ មិនធម្មតាទេអីយ៉ាបាទខ្ញុំល្អិលជើងទេអ៊ំអ៊ំកំខឹងខ្ញុំខ្ញុំល្អិលជើងទេមិនខ្ញុំគេហៅស្លុតស្មារតីអូយបាទក្រហមចេះទាត់ជើងក្រោមទៀតណាជុំសរសើរបងតាជុំទាត់ជើងក្រោមទៀតអូហូចាំពុងទៅជាមួយអាអាយ៉ាក្រហមនេះគេថាស្រីក្លៀនគេការប្រកួតតែម្ដងជង្គង់មួយអីយយចំតាណាទៅអីចេះចប់ទៅ ចាប់ទឹកទី គុំមែនតើតែម្ដង ទេ បាទដូចជាអឺដូចជាបាទ ដាក់ គឺ ដៃជួយនឹងទៅទៅបងអាយ៉ាកដាគាត់លេងក្នុងទៀតហើយបានបដៃដែរអូយ បាទបាទពីទឹកហើយគេថាវុទ្ធាបញ្ញានេះធាអេលិចដួលរហូតបាទបាទគេបកកែធាក់ទាំងកដាប់ដៃបាទទឹកចុងក្រោយហើយមើលមើលអេលិចមានអីតបស្នងវិញទេ សងទៅដៃនៅកំពុងហ្នឹង វុទ្ធាបញ្ញានេះឌឺកប់សេរីតែម្ដង បាទ វាយក៏បានឌឺ បាទ ក៏បាន បាទមិនមែនឌឺដែរឌឺឲ្យវាយណា អូហូ បាទមើលចាប់កអូយ ញ៉ាកដាភ្នំដៃបងទៅរុញ លេងសាប់ឲ្យបានមើលគ្រឹះតាំងពីក្លឹងគីឡូមកហើយអូយអេលេក អេលេកគេមើលឲ្យទឹកសិន អូអូចាប់ឲ្យគេអូយអូយបាទ សង បាទ អាមិនហើយ រាប់ហើយអាចទេ 5 6 7 8 បាទមិនរួចទេមកទៅ 10 បាទចាប់បាទ ជួយលើកគេទៅ ចាំមិនរួចដៃគួរច្រឡំពីរដងហើយនេះ អាជួយរត់ជួយលើកគេជួយលើកគេបាទណាបាទផ្ទះដៃជូនក្មួយក្មួយទាំងពីរឲ្យកម្លាំងចិត្តមួយបាទបងប្អូនអាសូមសរសើរ បាទត្រឹមតែទឹកទី3អេឡិចទប់ទល់ជាមួយនឹងវុធាបញ្ញាបាទទេអាពិតជាល្អមែនទែនសម្រាប់បង្គោលក្រហមនេះ សម្រាប់តែវាមិនស្អីទេគាត់ថាអស់កម្លាំងទៅ បាទ បង្គោលក្រហមកីឡាករវុធាបញ្ញាឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវសន្លប់នៅក្នុងទឹកទី3 បាទ